ទស្សនវិជ្ជាជាទីមេត្រីនៅក្នុងឱកាសអញ្ជើញបើករដ្ឋឋានសាំងសុងរោងចក្រប្រព្រឹត្តកម្មទឹកស្អាតបាក់ហេងនិងសម្ពោធដែលឲ្យដំណើរការជាផ្លូវការរោងចក្រប្រព្រឹត្តកម្មទឹកស្អាតចំការមុនសំដីតេជោហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាបានលើកឡើងថាការប្រយុទ្ធប្រឆាំងលើសមរភូមិ សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាការប្រយុទ្ធប្រឆាំងលើសមរភូមិជំងឺកូវីដ-19នៅទូទាំងពិភពលោកនេះមិនអាស្រ័យលើប្រទេសអ្នកមានឬប្រទេសអ្នកក្រប្រទេសដែលមានវិជាសាស្ត្រជឿនលឿនឬមិនជឿនលឿននោះទេតែវាអាស្រ័យលើការគ្រប់គ្រងអភិបាលកិច្ចល្អនិងការចូលរួមរបស់ប្រជាពលរដ្ឋការថ្លែងបែបនេះរបស់សម្តេចតេជោហ៊ុនសែនត្រូវបានធ្វើឡើងនៅឱកាសសម្តេចអញ្ជើញបើករដ្ឋឋានសាំងសង់រោងចក្
សែនបានដឹងថាបញ្ហានៃការរីករាលដាលនៃជំងឺ COVID-19 នៅលើពិភពលោកទាំងមូលក៏ដូចជានៅក្នុងតំបន់មិនទាន់ស្រាក់ស្រាននោះទេរាប់ទាំងកម្ពុជាផងដែរដូចនេះពេលនេះមិនមែនជាពេលស្ដីបន្ទោសឬប្រដៅគ្នាឬទាស់តែងគ្នានោះឡើយប៉ុន្តែជាពេលវេលាដែលបណ្ដាប្រទេសទាំងអស់នៅលើពិភពលោករួបរួមគ្នាដើម្បីដោះស្រាយបញ្ហាជំងឺ COVID-19 សម្ដេចនាយកហ៊ុនសែនបានបន្តថាមិនប្រកាសថាប្រទេសណាធ្វើគ្រូប្រទេសណាទេសំខាន់គឺគ្រប់ប្រទេសត្រូវតែពិគ្រោះយោបល់ដោយស្មើភាពនិងស្មើសិទ្ធិគ្នាដើម្បីចែករំលែកបទពិសោធន៍ជាមួយគ្នាក្នុងការដោះស្រាយបញ្ហាសកលនេះតាមការបញ្ជាក់របស់សម្ដេចនាយកនាយករដ្ឋមន្ត្រីប្រទេសកម្ពុជាមិនទាន់រួចផុតពីហានិភ័យនៃការគំរាមកំហែងពីជំងឺ COVID-19 នៅឡើយទេដោយសារតែប្រទេសថៃជាប្រទេសជិតខាងកម្ពុជានោះកំពុងរីករាលដាលនៅក្នុងសហគមន៍ក្នុងនោះកម្មករកម្ពុជាក៏បានឆ្លងនៅប្រទេសថៃចំនួន136អ្នកដែរហើយកំពុងសម្រាប់ព្យាបាលនៅទីនោះក្រៅពីនេះពួកគេក៏បានចូលមកក្នុងប្រទេសកម្ពុជាវិញហើយបានឆ្លងជំងឺប្រមាណ70ទៅ80អ្នកហើយកំពុងសម្រាប់ព្យាបាលនិងកំពុងបន្តធ្វើចតាលីសាក់នៅតាមបណ្ដាខេត្តជាប់ព្រំដែនប្រទេសថៃសម្ដេចនាយកហ៊ុនសែនបានប្រាប់ទៅកាន់អាជ្ញាធរនៅតាមព្រំដែនថាកិច្ចការចម្បងនៅចំពោះមុខនេះគឺត្រូវខិតខំទប់ស្កាត់យ៉ាងណាកុំឲ្យមានការឆ្លងនៅក្នុងសហគមន៍សាជាថ្មីសម្ដេចនាយកហ៊ុនសែនលើកឡើងថាប្រទេសអ្នកមានទាំងអស់មានទាំងបច្ចេកវិទ្យាជឿនលឿនវិជ្ជាសាស្ត្រពូកែជាងប្រទេសកម្ពុជារាប់រយដងប៉ុន្តែបើជាមានមនុស្សឆ្លងនិងស្លាប់ច្រើនទៅវិញរីឯប្រទេសអ្នកក្រនៅក្នុងអាស៊ានរួមមានកម្ពុជាឡាវទីម័រខាងកើតឆ្លងតិចហើយអត់ទាន់មានអ្នកស្លាប់ទៅទៀតសម្ដេចនាយកហ៊ុនសែនបានថ្លែងយ៉ាងដូចនេះថាបញ្ហាមិនថិតត្រង់ប្រទេសណាមានប្រទេសណាក្រប្រទេសណាមានវិជ្ជាសាស្ត្រជឿនលឿនប្រទេសណាមានវិជ្ជាសាស្ត្រមិនជឿនលឿនមិនថិតនៅលើបញ្ហានោះទេថិតនៅត្រង់អភិបាលកិច្ចតែម្ដងសាកមើលមើលពីលើមើលប្រទេសណាមានទាំងអស់បច្ចេកទេសជឿនលឿនពេទ្យប្រកែជើងស្រុកយើង100ដងប៉ុន្តែមនុស្សស្លាប់នឹងឆ្លងងាប់កោជើងហើយយើងអ្នកក្ររួមមានកម្ពុជាឡាវទីម័រខាងកើតទីម័រឡេឆ្លងតិចអត់តន់មនុស្សស្លាប់ទេ3ប្រទេសនោះអានោះអ្នកក្រជាគេក្រអាស៊ានក្រអាស៊ានមិនមែនយើងថាយើងប្រកែទេប៉ុន្តែពេលនេះគឺជាពេលវេលានៃការគ្រប់គ្រងដោយមាត់ជាប់ហើយគ្មានការធ្វើប្រហែសមានការធ្វើប្រហែសបទពិសោធន៍ជោគជ័យរបស់យើងកន្លងទៅនេះគឺការចូលរួមរបស់ប្រជាជនបើគ្មានការចូលរួមរបស់ប្រជាជនទេយើងមិនអាចគ្រប់គ្រងសភាពការនេះបានទេឥឡូវពិតមែនតែយើងកើនយឺតតែចំនួនឡើងលើសឡើងជិត5500នាក់ហើយគាត់តែមកវឹកមកវិថៃនេះចូល70 80នាក់ទៅហើយកើតក្នុងសហគមន៍និង3វិជ្ជាការគាត់តែមកព្រឹបប៉ុណ្ណឹងឡើង200នាក់ផ្លាយជា200នាក់ប៉ុន្តែយើងមិនមានមនុស្សស្លាប់ទេតែមានស្ត្រីម្នាក់ដែលកំពុងព្យាបាលនៅពេទ្យមន្ត្រីខ្មែរសូវៀតតែម្សិលមិញគាត់បានធូរស្រាលហើយបានធូរស្រាលសង្ឃឹមថាគាត់នឹងឆាប់ជានឹងឆាប់បានចេញ
chân trong nơi ta ông vô cò hơi chết chỗ đó chân chân hơi nơi sổ khmai ni sô chân chân Việt Nam đi nè khmai dương thlop dây tha sổ chô chân chân sổ vâng khmai rương nó cứ chỉ rương bật khmai dương nó mà đang mau bị tà na đi dây bị đã ơi sật tài na sàn phến đây kia đây chô chân chân bất chứa sổ vâng khmai chẳng trong sông thả sở bài ấy có sở bài cho bọn tay công lịch à bay cà phía nữa cà phía tệ ma liền đây rạ xa cổng liên sở văn tập hiếp mận thời chân à nâng chìa ca xóm nhút này ca riêng chồng ca nghĩa nơi thở thơ bán có bọn tài dương rạ xa ban nơi sổ vắt được việc xâm rạp được ngọc đi khi ông thơ chiêm mà nô cho anh thì cho đào mây chứ Covid vì thi đã lo chứ ghê thơ chỉ nét lại thơ chỉ nét lại tay mà mình bắt mà chạc cá sẵn sàng đi tay tay khai សូមជំរាបថាដោយសារតែពិធីបុណ្យចូលឆ្នាំចិនបានខិតជិតមកដល់ហើយនោះសម្តេចនាយករដ្ឋមន្ត្រីក៏បានអំពាវនាវដល់ប្រជាពលរដ្ឋដាច់ខាតមិនអាចភ្លេចបានទេនៅយុទ្ធនាការ3ការពារដែលមានការពាក់ម៉ាស់លាងដៃនិងរក្សាកុំលៀសសុវត្ថិភាពនោះឡើយដែលនេះគឺជាការធ្វើសមយុទ្ធប្រឆាំងទៅនឹងជំងឺ Covid-19